សូមគោរពជំរាបសួរមាតាបិតាសិស្សទាំងអស់ផងដែរនៅពេលនេះសាលា Brigham International School យើងគឺមានសេវាកម្មបង្រៀនតាមផ្ទះជូនបងប្អូនតាមរយៈប្រព័ន្ធអនឡាញផងដែរអញ្ចឹងបងប្អូនបាទដែលជាមាតាបិតាសិស្សដែលកំពុងតែស្វែងរកគ្រូចង់បានគ្រូបង្ហាត់បង្រៀនបន្ថែមនៅតាមផ្ទះរបស់លោកអ្នកបងប្អូនសូមមេត្តាកុំភ្លេចជាមួយនឹង Brigham International School យើងខ្ញុំយើងមានសេវាកម្មបរិញ្ញាបត្របងប្អូនជូនទៅដល់គេហដ្ឋានផងដែរបាទមិនថាក្រុមហ៊ុនមិនថារោងចក្រផ្សេងៗដែលបងប្អូនកំពុងតែស្វែងរកគ្រូចង់បានគ្រូបង្ហាត់បន្ថែមនៅផ្នែកភាសាអង់គ្លេសហើយនិងភាសាដទៃទៀតហើយថ្នាក់យើងចាប់ពីថ្នាក់ទី1រហូតដល់ថ្នាក់ទី12ផងដែរមានទាំងគណិតមានទាំងភាសាខ្មែរមានទាំងភាសាថៃអញ្ចឹងបងប្អូនដែលកំពុងតែស្វែងរកគ្រូចង់បានគ្រូបង្រៀនបន្ថែមតាក់ទងទៅនឹងភាសាអង់គ្លេសឬក៏ចំណេះដឹងទូទៅបាទសូមកុំភ្លេចជាមួយនឹង Brigham International School ផងដែរបាទយើងមានសេវាកម្មច្រើនមែនទែនអញ្ចឹងបងប្អូនដែលជាមាតាបិតាសិស្សដែលកំពុងតែស្វែងរកគ្រូចង់បានគ្រូដើម្បីបង្ហាត់បន្ថែមទៅលើបុត្រាបុត្រីកូនរបស់លោកអ្នកបងប្អូនសូមមេត្តាកុំភ្លេចឆាតសួរ comment សួរនៅក្នុង Brigham International School យើងខ្ញុំយើងមានសេវាកម្មល្អសម្រាប់ជួយបងប្អូនក្នុងការបង្ហាត់បង្រៀនទៅដល់កូនចៅរបស់លោកអ្នកឲ្យឆាប់ចេះហើយនឹងស្ទាត់ជំនាញផងដែរអរគុណណាស់អញ្ចឹងបងប្អូនដែលជាមេដាបេដាសិស្សសូមមេត្តាបញ្ញាប់ឡើងបាទសេវាកម្មប្រៃខេមយើងខ្ញុំបាទមានទាំងសេវាកម្មបង្ហាត់បង្រៀនតាមផ្ទះដែលបងប្អូនកំពុងតែស្វែងរកគ្រូចង់បានគ្រូកូនបងប្អូនបុត្រាបុត្រីរបស់លោកអ្នកខ្សោយទៅនឹងកិច្ចការសាលាផ្សេងផ្សេងនៅសាលារដ្ឋនោះបងប្អូនអាចធ្វើការសាកសួរព័ត៌មានបន្ថែមជាមួយនឹង Brigham International School យើងខ្ញុំផងដែរបាទសូមអរគុណសូមជម្រាបលា